โอเคសួស្តីបងប្អូនអ្នកនាងសូមស្វាគមន៍កាន់ Channel Cake មីអនឡាញទៀតហើយអូខេខ្ញុំមានកម្មវិធីល្អមួយដែលចង់ចែកលេខបងប្អូនអ្នកនាងទៅការរកលុយជាមួយនឹងកម្មវិធីថ្មីអូខេហើយក៏កម្មវិធីហ្នឹងក៏បាន support នៅក្នុងស្រុកខ្មែររបស់យើងដែរគឺនៅក្នុង Play Store គឺអត់មានទេបងប្អូនអ្នកនាងដោយសារតែក្នុង Play Store គឺកម្មវិធីមួយនេះគឺវាអត់តន support ចូលជាមួយនឹង Play Store ទេតែវាជា app មួយដែលដែលនៅស្រុកគេលេងបានលុយច្រើនអញ្ចឹងណាជាមួយ app ហ្នឹងហើយបើសិនជាបងប្អូនអ្នកគ្នាចង់ download ចេញកម្មវិធីមួយនឹងបានគឺបងប្អូនអ្នកគ្នានេះត្រូវ download ជាមួយនឹង app មួយនេះសិនអូខេគឺ download ជាមួយនឹង app មួយហ្នឹងហើយក៏បងប្អូនអ្នកគ្នាចូលទៅកាន់ជ្រោមរបស់បងប្អូនអ្នកគ្នាមកនេះជ្រោមហ្នឹងអូខេគឺបងប្អូនអ្នកគ្នានេះ search ឈ្មោះ app មួយហ្នឹងមកហ្នឹងហើយអូខេក៏បងប្អូនអ្នកគ្នា search ជាមួយនឹងឈ្មោះមួយនឹងមកគឺយើង search មកអូខេឥឡូវធ្វើការចាំតិចទៅអូខេគឺបងប្អូនអ្នកគ្នានេះច្បាស់ជាឃើញនៅអាឡែងតម្រងទី1នេះហើយក៏បងប្អូនអ្នកគ្នាចុចអាឡែងនឹងទៅគឺបងប្អូនអ្នកគ្នាអាចធ្វើការដំឡើងនៅក្នុងគេដាក់អាឡែងនេះដូចជាឡៃជ្រោមយើងរើសជ្រោមមកអូខេយើងរើសជ្រោមមកវាច្បាស់ជាដំឡើងហើយអូខេយើងដាក់នេះយើងចុចឡៃពាក្យឡៃនេះទៅបងប្អូនអ្នកគ្នាសូមធ្វើការដំឡើងទៅអូខេខ្ញុំគ្រាន់តែបង្ហាញបងប្អូនអ្នកគ្នាឲ្យយល់ខ្លះៗទេបងប្អូនអ្នកគ្នាចុចកន្លែងហ្នឹងមកគឺវារើសកន្លែងដំឡើងហើយអញ្ចឹងយើងចុចឡៃជ្រោមទៀតមកវានឹងដំឡើង app ហ្នឹងឡើងហើយអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងយល់ជាមួយនឹងកម្មវិធីមួយហ្នឹងសម្រាប់ការដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងណាអូខេហើយនៅពេលបងប្អូនអ្នកគ្នាធ្វើការដំឡើងជាមួយកម្មវិធីហ្នឹងហើយគឺបងប្អូនអ្នកគ្នា search អូខេចូលនៅក្នុងកម្មវិធីមួយហ្នឹងមកយើង search អញ្ចឹងសម្រាប់កម្មវិធីណាដែលអត់មាននៅ support នៅក្នុងស្រុកខ្មែរគឺបងប្អូនអ្នកគ្នាអាចចូលទៅក្នុងកម្មវិធីហ្នឹងបានគឺវា full version ទាំងអស់មិនថាខាញ់ master មិនថា game មិនថាអីទេគឺកម្មវិធីហ្នឹងគឺល្អមែនទែនតែខ្ញុំបានចែកមើលបងប្អូនអ្នកគ្នារួចគឺខ្ញុំអត់បានធ្វើ video ម្ដងទៀតទេហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាក៏ចុចពាក្យ search នេះទៅអូខេហើយបងប្អូនអ្នកគ្នាសូមចុចផាសឈ្មោះ game មិញទៅហ្នឹងហើយអញ្ចឹងយើងធ្វើការដើរជាមួយនឹងកម្មវិធី game មួយនឹងបងប្អូននៅពេលដែលយើងដាក់ឈ្មោះ game ហ្នឹងហើយឥឡូវនេះគឺជាកម្មវិធីមួយហ្នឹងដែលខ្ញុំចង់បង្ហាញបងប្អូនអ្នកគ្នាហ្នឹងគឺកម្មវិធីមួយហ្នឹងអូខេគឺវាមានហ្នឹងក៏បងប្អូនអ្នកគ្នាចុចទៅលើកម្មវិធីមួយហ្នឹងទៅហើយកម្មវិធីហ្នឹង download នៅ Play Store យ៉ាងបងប្អូនអ្នកគ្នាឃើញវាងាយស្រួលយើងទៅ download នៅក្នុងជ្រោមកម្មវិធីហ្នឹងហើយយើងចុច download ហ្នឹងទៅគឺវានឹងឲ្យតម្លើងហើយអូខេអូខេក៏បងប្អូនអ្នកគ្នាក៏ចុច install នៅកន្លែងហ្នឹងមកហើយវាដល់ពេញគឺវានឹងឲ្យបងប្អូន install ម្ដងទៀតគឺវាច្បាស់ជាមកដល់តម្រងមួយនេះហើយអូខេគឺមកដល់បានន័យថាវានឹងតម្លើងនៅក្នុងហ្វូនរបស់បងប្អូនអ្នកគ្នាបើសិនបងប្អូនអ្នកគ្នាអត់បាន install ពីរដងគឺវាអត់ចូលមកដល់តម្រងមួយនឹងទេអញ្ចឹងខ្ញុំនឹងនាំបងប្អូនអ្នកគ្នាទៅចោះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងអ្នកគ្នាហើយមុននឹងចូលហ្នឹងហើយសនុំពើសម្រាប់សមាជិកថ្មីឬក៏សមាជិកចាស់ហ្នឹងកុំភ្លេចជួយដាក់លេខកូដខ្ញុំអ្នកមួយផងហើយសម្រាប់ការដាក់លេខកូដហ្នឹងគឺបងប្អូនអ្នកគ្នានឹងទទួលបាន1ដុល្លារព្រមព្រៀងពីកម្មវិធីមួយនឹងអូខេហើយកម្មវិធីមួយនឹងល្អត្រឹមតែ10សេនគឺយើងអាចដកចូលទៅគណនី PayPal របស់យើងបានអូខេគឺល្អមែនទែនហ្នឹងហើយតើឥឡូវចូលតែម្ដងទៅ
អូខេបងប្អូនអ្នកគ្នាធ្វើការរងចាំតិចទៅនៅពេលបងប្អូនអ្នកគ្នាចូលទៅដល់ក្នុងហ្នឹងអូខេក៏បងប្អូនអ្នកគ្នាធ្វើការចាំបន្តិចហ្នឹងហើយអូខេនៅពេលបងប្អូនអ្នកគ្នាចុចមកចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺបងប្អូនអ្នកគ្នាច្បាស់ជាឃើញតម្រងមួយនៃការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងអូខេកន្លែងចុះឈ្មោះគឺយើង login ជាមួយនឹង account Facebook របស់យើងផ្ទាល់តែម្ដងហើយនៃការលេងជាមួយនឹងកម្មវិធីមួយហ្នឹងខ្ញុំនឹងប្រាប់បងប្អូនអ្នកគ្នាទៀតអូខេចូលទៅអូខេយើង login ជាមួយនឹង Facebook យើងចុច like Facebook យើងចុចពាក្យ allow វាមួយទៅអូខេយើងរងចាំតិចទៅហើយយើងចុចពាក្យថាខាងក្រោមហ្នឹងទៅហ្នឹងហើយអូខេយើងរងចាំតិចទៅបងប្អូនអ្នកគ្នាអូខេឥឡូវខ្ញុំបានចូលហើយហើយនេះគឺជារបៀបលេងមកគេគ្រាន់ឲ្យបងប្អូនអ្នកគ្នាធ្វើការមើលជាមួយនឹងវីដេអូរបស់គេរហូតដល់នេះចប់ដល់នេះគឺវាមានរូបកដោរបស់គេខ្ញុំបង្ហាញសិនអូខេឥឡូវខ្ញុំធ្វើការ play វីដេអូរបស់គេ play រហូតដល់នេះវាលោតមកដល់រូបកដោរឡើយនេះហ្នឹងហើយរហូតដល់ចប់គឺយើងនឹងទទួលបានកដោរហ្នឹងហើយយើងនឹងសន្សំដូចជា point របស់គេនៅក្នុងហ្នឹងអូខេហើយនេះឃើញឃើញរូបកដោមិញវាលោតចូលនឹងក្នុងតម្រងនេះបងប្អូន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 អ្នកគ្នាចុចនៅកន្លែងកឡោនឹងមួយទៅហ្នឹងហើយចុចនៅកន្លែងកឡោនឹងមួយទៅបងប្អូនអ្នកគ្នាចុចពាក្យថា open នេះទៅនេះ open នៅកន្លែងហ្នឹងទៅអូខេយើងនឹងទទួលបាន500 point អូខេឥឡូវយើងចុចទទួលយកហ្នឹងហើយអូខេអូខេឥឡូវយើងបានចុចទទួលយកហើយបងប្អូនអ្នកនេះអូខេអញ្ចឹងបងប្អូនអ្នកនេះក្លែកមើលទៅខាងលើទៅគឺឃើញអាឡែងកបបលុយរបស់យើងហ្នឹងគឺអត់តន់មានលុយមែនអត់អញ្ចឹងនេះសារតែបងប្អូនអ្នកនេះអត់តន់ធ្វើការដាក់ជាមួយនឹងលេខកូដអូខេអញ្ចឹងខ្ញុំនឹងនាំបងប្អូនអ្នកនេះទៅដាក់ជាមួយនឹងលេខកូដអូខេក៏បងប្អូនអ្នកនេះក្លែកទៅមើលខាងលើទៅឃើញពាក្យឡើងនេះអូខេគឺបងប្អូនអ្នកនេះចុចឡើងហ្នឹងមកហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការផាសជាមួយនឹងលេខកូដបានហ្នឹងហើយអញ្ចឹងលេខកូដរបស់ខ្ញុំនឹងដាក់លើវីដេអូមួយហ្នឹងសម្រាប់ឲ្យបងប្អូនទាំងគ្នាធ្វើការដាក់ជាមួយនឹងលេខកូដរបស់ខ្ញុំហ្នឹងហើយសម្រាប់នឹងទទួលបានលុយនៅក្នុងកម្មវិធីហ្នឹង1ដុល្លារ free free ពីកម្មវិធីមួយហ្នឹងអូខេគឺខ្ញុំនឹងដាក់លេខកូដឲ្យបងប្អូនទាំងគ្នាចុះឈ្មោះទាំងអស់គ្នាអូខេហ្នឹងហើយឥឡូវខ្ញុំសូមធ្វើការបំពេញជាមួយលេខកូដតិចសិនបងប្អូនអ្នកគ្នាអូខេអូខេនៅពេលបងប្អូនអ្នកគ្នាធ្វើការដាក់ជាមួយលេខកូដហើយគឺបងប្អូនអ្នកគ្នាអាចធ្វើការចុចពីខាងក្រោមបានហ្នឹងហើយពីខាងក្រោមហ្នឹងអូខេគឺនៅពេលដែលចុចមកគឺបងប្អូនអ្នកគ្នាច្បាស់ជាឃើញតម្រងមួយនេះមួយទៀតចុចពីនេះមួយទៀតអូខេ confirm នោះមួយទៀតអូខេគឺបងប្អូនអ្នកគ្នានេះច្បាស់ជាឃើញហើយគឺលុយគឺ1ដុល្លារបានធ្លាក់ចូលក្នុងកាបូបលុយរបស់ខ្ញុំហើយអូខេហើយសម្រាប់នៃការមើលពាណិជ្ជកម្មហ្នឹងហើយសម្រាប់ការមើលពាណិជ្ជកម្មគឺបងប្អូនអ្នកគ្នាអាចធ្វើការមើលកន្លែងហ្នឹង play ហ្នឹងគឺបងប្អូនអ្នកគ្នាអាចធ្វើការចុចទៅហ្នឹងហើយអូខេគឺបងប្អូនអ្នកគ្នាចុចឲ្យវាដំណើរការរូបភាពមួយនឹងមកគឺនេះបងប្អូនអ្នកគ្នាក្លែកមើលខាងក្រោមមកគឺបងប្អូនអ្នកគ្នាធ្វើម៉េចមើលឲ្យដល់ចប់ដល់នេះទៅហ្នឹងហើយធ្វើការមើលចប់ដល់ហ្នឹងទៅអូខេ
โอเคនៅពេលបងប្អូនអ្នកគ្នាមើលចប់នៅកដោទី1គឺវាលោតនេះឃើញលោតចូលឥឡូវនេះលេខ1បងប្អូនអ្នកគ្នាឃើញលោតគ្រីសនៅកន្លែងនេះចាំបងប្អូនអ្នកគ្នាធ្វើការមើលឲ្យចប់នៅកន្លែងហ្នឹងទៅអូខេឥឡូវខ្ញុំបានមើលចប់ហើយឥឡូវយើងចុចពាក្យកន្លែងលេខ2ហ្នឹងអូខេកន្លែងលេខ2ហ្នឹងគឺយើងទៅទទួលដូចជា point free អូខេយើងនេះឃើញកន្លែងហ្នឹងឯងយើងចុចពាក្យកន្លែង open ហ្នឹងទៅអូខេឥឡូវវាលោតឲ្យយើងហើយជាមួយនឹងកាក់អូខេនឹងហើយយើងចុចប៉ះទៅលើវាមួយទៅអូខេឥឡូវយើងទទួលបានកាក់ហ្នឹងហើយហ្នឹងហើយអូខេឥឡូវយើងបានទទួលអស់ហើយអូខេគឺឥឡូវយើងបានទទួលបាន900កាក់ឥឡូវយើងទៅបើកមួយទៀតហ្នឹងហើយអូខេយើងបាន950កាក់ហ្នឹងហើយអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការមើលនៅកន្លែងហ្នឹងបានគឺមើលបែបជាវីដេអូយ៉ាងទៅហ្នឹងហើយយើងនឹងទទួលបានដូចជា point free ជាមួយនឹងកម្មវិធីនេះហ្នឹងងាយងាយទេបងប្អូនអ្នកគ្នាជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីនេះហ្នឹងហ្នឹងហើយហើយមួយទៀតខ្ញុំខ្លាចបំផុតខ្លាចបងប្អូនអ្នកគ្នា down ជាមួយនឹងកម្មវិធីនេះហ្នឹងអត់បានអូខេហ្នឹងហើយខ្ញុំខ្លាច down អត់បានអញ្ចឹងបងប្អូនអ្នកគ្នាធ្វើបានទៅអូខេបើសិនជាបងប្អូនអ្នកគ្នាធ្វើបានអាច comment នៅខាងក្រោមរបស់ខ្ញុំបានហ្នឹងហើយខ្ញុំនឹងប្រាប់បងប្អូនអ្នកគ្នាអំពីរបៀបធ្វើ download ពីកម្មវិធីនឹងតើបានអញ្ចឹងណាអូខេសម្រាប់ធ្វើការរកលុយជាមួយនឹងកម្មវិធីនឹងអញ្ចឹងងាយស្រួលទេនៃពីរបៀបរកលុយជាមួយនឹងកម្មវិធីនឹងគឺបងប្អូនអ្នកគ្នាច្បាស់ជាយល់ហើយហើយបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីរបៀបដកលុយមួយទៀតហ្នឹងហើយគឺខ្ញុំនឹងប្រាប់បងប្អូនពីរបៀបដកលុយបន្តិចហ្នឹងហើយអូខេឥឡូវយើងទទួលបានមួយទៀតហើយយើងធ្វើការចុច open ហ្នឹងទៅហើយរូបហ្នឹងទៅអូខេឥឡូវយើងនឹងទទួលបានហើយដូចជា1000ជាងហើយអូខេឥឡូវយើងបាន1000កាក់ជាងហើយហ្នឹងហើយអូខេយើងឥឡូវនេះក៏យើងអាចធ្វើការរកលុយបានដែរហ្នឹងហើយអូខេយើងគ្រាន់តែរងចាំវាតិចទៅអូខេកន្លែងនេះគឺបងប្អូនអ្នកនេះអាចចុចពាក្យកន្លែងនេះគឺថា comfort នេះគឺយើងធ្វើការកោសកាត់បងប្អូនអ្នកនេះអូខេឥឡូវខ្ញុំទទួលបាន1ដុល្លារអូខេគឺអញ្ចឹងកន្លែងហ្នឹងគឺយើងមានឱកាសកោសជាមួយនឹងក្នុងនឹងបានច្រើនអញ្ចឹងណាតែយើងកោះបានតែម្ដងទេសម្រាប់នៃដវងអញ្ចឹងខ្ញុំកោះបាន1ដុល្លារខ្ញុំឡើងបាន2ដុល្លារបងប្អូនអ្នកគ្នាអញ្ចឹងតិចទៀតខ្ញុំប្រាប់ពីរបៀបដកលុយជាមួយនឹងកម្មវិធីនេះនឹងបងប្អូនអ្នកគ្នាអូខេឥឡូវខ្ញុំនឹងប្រាប់អូខេហ្នឹងហើយអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនអ្នកគ្នាទៅថាទៅដកលុយបងប្អូនអ្នកគ្នាជាមួយនឹងកម្មវិធីនេះហ្នឹងហើយក៏ចុចឡើយនឹងមកគឺបងប្អូនអ្នកគ្នាច្បាស់ជាឃើញនឹងកាបូបលុយរបស់យើងហើយអូខេគឺចាប់ពី10សេនដែលខ្ញុំបាននិយាយនៅមុខវីដេអូហ្នឹងរហូតដល់50ដុល្លារបងប្អូនអ្នកគ្នាពិតជាលុយមែនទែនជាមួយកម្មវិធីណាហើយយើងធ្វើការមើលជាមួយនឹងពាណិជ្ជកម្មមកគេរត់ធ្វើការសន្សំ point ធ្វើការមើលទៅគឺយើងនឹងទទួលបានលុយទៅតាមហ្នឹងហើយអូខេគឺលុយខ្ញុំបានទទួលបាន2ដុល្លារខ្ញុំធ្វើការកោសកាត់វិញទទួលបាន1ដុល្លារនៃការចុះឈ្មោះខ្ញុំទទួលបាន1ដុល្លារសរុបទៅ2ដុល្លារអញ្ចឹងខ្ញុំអាចធ្វើការដកបានហើយជាមួយនឹងតែខ្ញុំអត់តន់ដកទេគ្រាន់ខ្ញុំបង្ហាញពីរបៀបដកសិនអូខេគឺ
ខ្ញុំចង់ដកចាប់ពី10ដុល្លារឡើងទៅអូខេហ្នឹងហើយបើសិនជាបងប្អូនអ្នកនេះមិនចង់ទៅតឹងរងចាំជាមួយនឹងលុយ10ដុល្លារឬក៏5 10ដុល្លារ20ដុល្លាររហូតដល់50ដុល្លារហ្នឹងទេគឺបងប្អូនអ្នកនេះអាចទៅការឆេង10សេន10សេននឹងបានអូខេក៏បងប្អូនអ្នកនេះធ្វើការចុច line PayPal យើងហ្នឹងទៅហ្នឹងហើយក៏បងប្អូនអ្នកនេះបំពេញជាមួយនឹង Gmail បងប្អូនអ្នកនេះទៅហ្នឹងហើយគឺជាការស្រាយឲ្យបងប្អូនអ្នកនេះក៏នេះចុចពាក្យថាឥឡូវនេះទៅហ្នឹងហើយគឺយើងអាចធ្វើដកលុយបានហើយអញ្ចឹងរយៈពេលប៉ុន្មានគឺបងប្អូនអ្នកនេះរងចាំទៅហ្នឹងហើយហើយជាមួយនឹងការដកលុយក៏ខ្ញុំបង្ហាញតែប៉ុណ្្នឹងទេអូខេអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការនេះបើសិនជាបងប្អូនអ្នកនេះមើលជាមួយនឹងពាណិជ្ជកម្មគេចប់ចប់នៅក្នុងនេះគឺយើងនឹងអាចមានឱកាសកោសដូចជាកោសកាតឬក៏សន្សំលុយឬក៏យើងអាចធ្វើការកោសលុយនៅក្នុងនឹងបានអូខេហ្នឹងហើយអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់ធ្វើការមើលជាមួយនឹងនេះអាពាណិជ្ជកម្មរត់ឲ្យជាប់ទៅដល់នេះទៅគឺបងប្អូននឹងទទួលបានដូចជាលុយឬក៏ point ទៅតាមនឹងហ្នឹងហើយហើយមួយទៀតសម្រាប់នឹងការដាក់លេខកូដជាមួយនឹងនេះគឺយើងនឹងទទួលបានលុយទៅតាមនឹងដែរអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងយល់ព្រោះឯកម្មវិធីហ្នឹងគឺគេលេងច្រើនមែនទែនហើយមួយទៀតខ្ញុំនឹងដាក់លេខកូដរបស់ខ្ញុំសម្រាប់ឲ្យបងប្អូនអ្នកគ្នាធ្វើការយកទៅដាក់ដើម្បីធ្វើការទទួលបានជាមួយនឹងលុយ10ដុល្លារ free ហ្នឹងហើយក៏អាចដកបានចេញពីកម្មវិធីមួយនឹងដែរហ្នឹងហើយអញ្ចឹងជាមួយនឹងវីដេអូមួយហ្នឹងនៃការបង្ហាញរបស់ខ្ញុំហើយបើសិនជាមានកំហុសខុសឆ្គងឡើយណាសូមអធិស្ឋានពីបងប្អូនទាំងគ្នាផងអូខេបើសិនជាបងប្អូនទាំងគ្នាអត់យល់ឬក៏ឆ្ងល់នៅចំណុចកន្លែងណាមួយអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេខ្ញុំនឹងព្យាយាមឆ្លើយប្រាប់បងប្អូនរាល់បងប្អូនទាំងគ្នាឆ្ងល់នៅចំណុចកន្លែងណាអូខេហ្នឹងហើយហើយមួយទៀតសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe នៅក្នុង Channel ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចជួយចុច Like ហើយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីនៅក្នុង channel របស់ខ្ញុំនៅពេលដែលខ្ញុំផុសទៅគឺបងប្អូនទាំងគ្នាច្បាស់ជាទទួលបានមុនគេហ្នឹងហើយមួយទៀតបើបងប្អូនទាំងគ្នាចង់ណែនាំមិត្តភ័ក្តិកាន់តែច្រើនកុំភ្លេចជួយ share វីដេអូមួយនឹងមួយផងហ្នឹងហើយសម្រាប់ឲ្យមិត្តភ័ក្តិយើងបានដឹងទាំងអស់គ្នាជាមួយនឹងកម្មវិធីមួយហ្នឹងគឺយើងអាចរកលុយបានលឿនជាមួយនឹងកម្មវិធីមួយហ្នឹងចឹងអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងអូខេជួបគ្នានៅវីដេអូដែលថ្មីថ្មីទៀត